ម៉ាហ្វៃកាប់ជើងក្រោមមួយពីកីឡាករបង្គោលខៀវមកពីមីយ៉ាន់ម៉ាបោះឆ្វេងបោះស្ដាំបាច់ទឹកខ្ចីពីកីឡាករកម្ពុជាដូចគ្នាព្យាយាមកញ្ជ្រោដែរចូលរៀងខ្លួនចង្វាក់លបឿនអីលឿនដូចគ្នាលះហាណាំជាវណាំជាវបោះកណ្ដាប់ដៃរងព្រះចាំងចន្ទររៀងមាមួយពីណាំជាវយូស៊ូជុំស៊ូញាក់ទៅញាក់មកបោះកណ្ដាប់ដៃមួយបាត់កែងពីណាំជាវគុនខ្មែរចាប់តកកជាប់ចាក់ជង្គង់មួយធាក់ទប់មួយបោះកណ្ដាប់ដៃសបរៀមពោះទឹកទាត់ជើងក្រោមពីកីឡាករបង្គោលខៀវបោះស្ដាំបោះឆ្វេងមកជើងឆ្វេងពីកីឡាករបង្គោលក្រហមទាត់កាត់ជើងក្រោមពីខៀវកាប់ស្ដាំពីក្រហមបោះជើងក្រោមពីកីឡាករបង្គោលខៀវលុករុញចេញពីចោសូជង្គង់របស់ក្រហមណាំជាវជង្គង់របស់ណាំជាវបោះឆ្វេងបោះស្ដាំបោះឆ្វេងបោះស្ដាំជង្គង់ណាំជាវជង្គង់របស់ណាំជាវតបចាញ់វាយកណ្ដាប់ដៃមួយពីខៀវបោះបកណូតពីខៀវបាត់កែងពីខៀវជង្គង់របស់ក្រហមជង្គង់របស់យមសូវាយចេញពីកីឡាករបង្គោលក្រហមចាក់ជង្គង់ពីក្រហមជង្គង់របស់កីឡាករបង្គោលក្រហមណាំជាវវ៉ាវពេញលេងហើយសម្រាប់គូនេះព្យាយាមដើរចូលណាំជាវទាត់មកជើងស្ដាំទាត់សងទៅវិញពីកីឡាករបង្គោលខៀវទម្លាក់ចង្វាក់បន្តិចបោះកណ្ដាប់ដៃរង្វង់ព្រះច័ន្ទទាត់កាត់តឡាចកាត់ជើងក្រោមវិញពីជោសូហាក់ចេញមួយបងពោះទឹកចាក់ជង្គង់ពីណតបលូភ្នំបុកជង្គង់មួយវាយចេញពីណាំជាវព្យាយាមដើរចូលបោះមួយជង្គង់ចន្លោកាត់ចាក់បាក់កែងពីកីឡាករបង្គោលខៀវប៉ុន្តែអត់ចំចង្វាក់កាចនោះទេឥឡូវនេះព្យាយាមដើរចូលជាបន្តបុកបានមួយជង្គង់ពីណាំជាវចាប់កោជាប់ពីណាំជាវវាយចេញជង្គង់របស់ណាំជាវទាត់ចេញពីណាំជាវចាប់ជើងជាប់ពីខៀវចាប់ជើងជាប់ពីយប់សូបោះកណ្ដាប់ដៃពីយប់សូជង្គង់របស់ណាំជាវជង្គង់របស់ណាំជាវចាប់ចាក់ជង្គង់មួយទៀតពីញ៉ាំធាវក្លែក្លែក្លែហើយណាំជាវចាប់ក្លែកករបស់យប់សូជាប់យប់សូជាយំដាស់តមិនចេញតមិនចេញឥឡូវនេះធ្វើបានឬក៏យ៉ាងណាលោកអញ្ញាកណាទៅរួចឬក៏យ៉ាងណាគួរដៃឬក៏យ៉ាងណាអាយយអាយយអាយយចាទីបំផុតទីបំផុតធ្វើបានហើយណាំជាវកុនក្បែរកីឡាករ ហៅពីរនាក់ហ្នឹងមក ចាទីបំផុតទីបំផុតចាបន្ទាប់ពីការវឹកហាត់ជាមួយលោកខឹមសុជាតិនៅក្លឹបគុនខ្មែរដូនតាជាមួយនឹងក្បាច់ក្លែដ៏ស្រស់ស្អាតពីណាំជាវដោយកីឡាករមីយ៉ាន់ម៉ាមិនអាចចាដោះចេញបានឡើយចាអាយយនេះហើយម៉ាហ្វៃ បាទនេះរូបភាពយឺតៗសម្រាប់ការប្រកួតបាញ់មិញនេះបាទណាំជាវបាទលេងក្លេច្បាស់របស់ម៉ាហ្វៃមួយទឹក9នាទីបាទកន្លែងនេះបាទលោកយ៉ាងដាកំពុងតែសម្លឹងមើលបាទតែកីឡាករគាត់អត់គោះបាទអត់គោះអត់លើកដៃជាសញ្ញា ចា ហើយបាទឃើញកីឡាករទម្លាក់ដៃចុះលោកកញ្ញាកដាក៏ចាប់បំបាយតែម្ដង ចាព្រោះថាលោកកញ្ញាកដាគឺចាលោកមានសិទ្ធិនៅក្នុងការមើលថាកីឡាករទៅរួចឬក៏យ៉ាងណាចាពេលដែលគាត់មិនគោះប៉ុន្តែគាត់ទៅលេងមុខហើយប៉ុន្តែល្អមែនតើសម្រាប់ណាំជាវទាំងការវាយទាំងការប្រើប្រាស់ក្បាច់ក្លេគឺចាអាចនិយាយបានថាធ្វើបានល្អខ្លាំង បាទអរគុណដោយបាទការប្រកួតមួយទឹក9នាទីនេះយ៉ាងជក់ចិត្តអ្នកអញ្ញាលៀងមេងសាស្ត្របដិកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរបឺរីជីលោកកំពុងតែទស្សនានៅគេហដ្ឋានឧបត្ថម្ភដល់ណាំជាវគុណខ្មែរចំនួន1លានរៀល ចា អរគុណបាទអញ្ចឹងខ្ញុំបាទសូមប្រកាសលទ្ធផលជាផ្លូវការតែម្ដងអបអរសាទរដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាណាំជាវគុណខ្មែរ